ដំណឹងពីសមរភូមិខាងក្រុមទឹកដីនៃប្រទេសរុស្ស៊ីតបឲ្យក្រែងប្រកាសបាញ់ទម្លាក់ចំណត់កម្ពាំងប្របរុស្ស៊ី Zeus-34 ក្នុងសមរភូមិក្នុងទឹកដីរបស់ប្រទេសមហាអំណាចនេះសង្គ្រាមភេទបករបស់កងទ័ពអ៊ុយក្រែនវាចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីមកដល់ពេលនេះវាចូលដល់ថ្ងៃទី8ហើយសង្គ្រាមកំពុងឆេះពេញទំហឹងនៅក្នុងខេត្តគួរក្នុងទឹកដីរបស់រុស្ស៊ីផ្នែកមួយនៃព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែនការប្រយុទ្ធគ្នាយ៉ាងសន្ធោសន្ធៅកាត់ឡើងកាន់តែខ្លាំងឡើងខ្លាំងឡើងនៅខណៈដែលកងទ័ពរុស្ស៊ីផ្ដើមបើកការវាយបកវិញប៉ុន្តែជាមួយគ្រានេះកងទ័ពអ៊ុយក្រែននៅតែមានសមត្ថភាពក្នុងការរត់ចូលទៅខាងក្នុងទឹកដីរុស្ស៊ីក្នុងខេត្តគូកនេះថែមទៀតហើយពង្រឹងសមរភូមិនៅក្នុងខេត្តបេកូរ៉ូខេត្តព្រីឌីយ៉ាថែមទៀតនៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីក្នុងស្ថានភាពដ៏តានតឹងនេះដែលទ័ពអ៊ុយក្រែននៅតែមានឱកាសវាយលុកចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីនៅរុស្ស៊ីបដំការវាយប្រហារយ៉ាងធ្ងន់ធ្ងរដើម្បីទាំងកងទ័ពអ៊ុយក្រែនចេញពីទីតាំងរបស់ប្រទេសទីតាំងក្នុងទឹកដីរបស់ខ្លួនពេញដោយអន្តរាគមពីតបអាកាសតបកម្រិតធំទ័ពមីស៊ីលផងដែរនៅពេលនេះមានសេចក្តីរាយការណ៍មួយនៃបណ្ដាញសារព័ត៌មាន Business Insider បានថារុស្ស៊ីបញ្ជូនយន្តហោះចម្បាំងយន្តហោះដំណាក់ប្របៃ Zeus-34 ផងដែរហើយបើកប្រតិបត្តិការជួយកងទ័ពរុស្ស៊ីដើម្បីបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីខេត្តគូកចូលទៅព្រំដែនរបស់អ៊ុយក្រែនវិញបន្តែជាមួយគ្នានេះ Business Insider បានអាចថាកងទ័ពអាកាសនៃកងទ័ពអ៊ុយក្រែនបានបាញ់ទម្លាក់យន្តហោះទម្លាក់ក្របបៃរបស់រុស្ស៊ីមួយគ្រឿងគឺ Zeus-34នៅសមរភូមិក្នុងខេត្តគូកនេះតែម្ដងដែលនេះក៏បានបញ្ជាក់ផងដែរដោយអគ្គសេនាធិការកងទ័ពអ៊ុយក្រែនដែលបានបញ្ជាក់នៅលើបណ្ដាញ Telegram អំពីការបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ី Zeus-34 នេះវីដេអូឃ្លីបមួយបានបង្ហាញរូបភាពនៃការឆេះយ៉ាងសន្ធោសន្ធៅនិងកំទេចកំទីយន្តហោះនោះដែលបានបាញ់ធ្លាក់ហើយត្រូវបានគេមើលឃើញនៅលើបណ្ដាញសង្គមហើយចុះសាយបន្តទៀតដោយទស្សនាវដ្ដី Newsweek មានមូលដ្ឋាននៅសហរដ្ឋអាមេរិក Business Insider ជាណាមិនបានធ្វើការផ្ទៀងផ្ទាត់ព្រីប្រៀនចំពោះការផ្សព្វផ្សាយរបស់កងទ័ពអ៊ុយក្រែនទីទៅកាន់ក្រសួងការពារជាតិរុស្ស៊ីយន្តហោះទម្លាក់ប្រប៉ៃ Zeus-34ដែលមានតម្លៃខ្លួនរបស់វា36,000,000ដុល្លារក្នុងមួយគ្រឿងនោះត្រូវបានសារព័ត៌មាន The Kiev Post នៃប្រទេសអ៊ុយក្រែនក៏បានបញ្ជាក់ពីការធ្លាក់យន្តហោះនេះផងដែរនៅសមរភូមិខេត្តគួកក្នុងទឹកដីនៃប្រទេសរុស្ស៊ីទស្សនាវដ្ដី Forbes បានចុះផ្សាយបណ្ឌិតបន្តិចថាកងទ័ពរុស្ស៊ីបានកើតការវាយលុកយ៉ាងខ្លាំងដើម្បីបណ្ដេញទ័ពអ៊ុយក្រែនចេញពីខេត្តគូករបស់ខ្លួនវិញដោយអន្តរាគមន៍យ៉ាងច្រើននៃកងទ័ពជើងអាកាសដតែអ្វីដែលសំខាន់នោះគឺកងទ័ពអ៊ុយក្រែននៅតែមានសមត្ថភាពរត់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីកងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាការបាញ់ទម្លាក់ Zeus-34 យន្តហោះទម្លាក់គ្រាប់បាយរបស់រុស្ស៊ីមួយគ្រឿងនេះគឺជារឿងថ្មីមួយទៀតនៅក្នុងសម្រាប់នេះដែលអ៊ុយក្រែនធ្វើតលយៈភាពនៃការធ្លាក់យន្តហោះរបស់រុស្ស៊ីគឺអ៊ុយក្រែនអានថាយន្តហោះរបស់រុស្ស៊ីបាត់បង់នៅលើសមរភូមិគឺហក់ឡើង7365គ្រឿងហោះដែលរត់ទាំង Zeus-34 ផងដែរតែអ៊ុយក្រែនអានថាប្រភេទយន្តហោះ Zeus-34 ជាប្រភេទយន្តហោះទម្លាក់គ្រាប់បែកទំនើបរបស់រុស្ស៊ីនេះគឺបាត់បង់នៅលើសមរភូមិចំនួនដាក់គ្រឹះនៃអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនអាដាមសណៃអេលិចាំងស៊ីស្គីបានបញ្ជាក់ថាចាប់តាំងពីអ៊ុយក្រែនវាបកហើយចូលទៅខាត់ក្នុងលេខទឹកដីរបស់រុស្ស៊ីកាលពីខែទី6សីហាម្ដងពេលនេះអ៊ុយក្រែនចាប់យកបានទីតាំងរបស់កងទ័ពរុស្ស៊ីងាកតាមពីក្រុមភូមិផងដែរចំនួន74ភូមិលើផ្ទៃដីជាង1000គីឡូម៉ែត្រការ៉ាកសែតញូវយ៉កថាំបានចុះផ្សាយថាកងទ័ពអ៊ុយក្រែនបាន
ហើយប្រនបត្តិការរបស់ខ្លួននេះគឺជាប្រនបត្តិការពិសេសនិងសម្ងាត់ដែលទីបំផុតបើការវាប្រាទៅព្រៃព្រំដែនរបស់រុស្ស៊ីបានដកជោគជ័យជាមួយនឹងកងទ័ពរបស់អ៊ុក្រែនមួយវរៈសេនាធំចូលទៅវាបំបែកខ្សែការពារព្រំដែនរបស់រុស្ស៊ីនិងភាគអេសានប្រទេសអ៊ុក្រែននេះអ៊ុក្រែនចាត់ទុកថានេះជាជោគជ័យមួយរបស់ខ្លួនយ៉ាងសម្បើមក្នុងការបង្ហាញកម្លាំងរបស់កងទ័ពអ៊ុក្រែនទប់ទល់នឹងមហាអំណាចយោធារបស់រុស្ស៊ីនេះហើយវាបង្ហាញអំពីអ៊ុក្រែនមានសមត្ថភាពក្នុងការវាយបកហើយវាចូលក្នុងទឹកដីរបស់រុស្ស៊ីបានទៀតផងប៉ុន្តែអ៊ុក្រែនប្រកាសថាខ្លួនគេមានចេតនាមានផែនការដើម្បីរឹបអូសឬកាន់កាប់ទឹកដីទាំងឡាយណារបស់រុស្ស៊ីនោះទេគឺមានតែគោលដៅដើម្បីដាក់ការកេងសង្កត់ឲ្យរុស្ស៊ីដកទ័ពចេញពីអ៊ុក្រែនតែប៉ុណ្ណោះតាមសេចក្តីរាយការណ៍បានដឹងថាអ៊ុក្រែនពង្រីកសមរភូមិរហូតដល់វាយចូលខេត្តពីរទៀតរបស់រុស្ស៊ីហើយនៅពេលនេះតែមានប្រប្រែកជាប់នឹងអ៊ុក្រែនមានខេត្តបេហ្រូតនិងខេត្តព្រីតិចាបើតាមសេចក្តីរាយការណ៍បានដឹងថាកងទ័ពអ៊ុក្រែនវាយកបានភូមិនៅតាមព្រំដែនរបស់ខេត្តនេះជាច្រើននៅគណៈដែលអ៊ុក្រែននៅតែពង្រឹងការវាយលុកទៅទៅតំបន់នៃទឹកដីរបស់រុស្ស៊ីទាំង3ខេត្តនេះឧបចាំប្រទេសបានហៅប្រនបត្តិការប្រប្រែកកងទ័ពអ៊ុក្រែនដែលវាយចូលខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីគឺជាលើកដំបូងហើយដែលលើទឹកដីរបស់ប្រទេសមហាអំណាចមួយនេះត្រូវបានគាំទ្របរទេសវាចូលទីតាំងរបស់ខ្លួនចាប់តាំងពីសង្គ្រាមលោកលើកទី2នៅក្នុងសម័យសហភាពសូវៀតដែលជាប្រទេសខ្លាំងបំផុតនៅអឺរ៉ុបនោះគឺគ្មានប្រទេសណាមួយអាចប៉ះពាល់សហភាពសូវៀតបានដូចទីហើយនៅពេលនេះរុស្ស៊ីតំណាងឲ្យសហភាពសូវៀតហើយក្រុមការដឹកនាំរបស់ប្រុសខ្លាំងវ្លាឌីមៀរពូទីនបានធ្លាក់នៅក្នុងសង្គ្រាមមួយដែលលោកពូទីនគោះវាដើម្បីឈ្លានពានប្រទេសជាតិខាងហើយត្រូវបានគាំទ្របប្រទេសជាតិខាងវាលុកចូលខាងក្នុងទឹកដីរបស់ខ្លួនមានជាការបង្ហាញពីការបំបែកប្រសាសន៍ដ៏អាក្រក់របស់សហភាពសូវៀតទីនេះទៅរុស្ស៊ីវ្លាឌីមៀរពូទីនបានហៅការវាយលុករបស់កងទ័ពអ៊ុក្រែនដែលចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីថាជាអំពើភេរវកម្មមួយហើយចាត់ទុកថាអំពើភេរវកម្មនេះរុស្ស៊ីត្រូវតែឆ្លើយតបដោយទំនិញធ្ងន់បំផុតគឺជាបំរុញនោះទីការដែលលោកវ្លាឌីមៀរពូទីនគម្រាមពុតិនៅពេលនេះចាប់ផ្ដើមបើការវាយបកលើកងទ័ពអ៊ុក្រែនគឺរយៈពេល2ថ្ងៃមកហើយដែលអន្តរាគមពីកងទ័ពផ្សេងៗទៀតរហូតដល់រុស្ស៊ីប្រមូលកម្លាំងផ្សេងៗចេញពីប្រទេសអ៊ុយក្រែនចេញពីដែនដីតំបន់កាលីនីនក្រាតទៅជួយកងទ័ពរុស្ស៊ីដែលកំពុងត្រូវបានកងទ័ពអ៊ុយក្រែនសម្រុកវាយកាន់កាប់ទីតាំងឈរជើងកាន់តែច្រើនតែទៀតនៅក្នុងខេត្តគុកនៃទឹកដីរបស់រុស្ស៊ីរុស្ស៊ីចាប់ដើមបាត់ការវាយប្រហារដោយប្រប្រាស់រហូតដល់រុក្រោសរត់ពីដៃបាញ់ដល់កំភ្លើងធំដល់មីស៊ីលឥឡូវនេះបាត់ការប្រនបាត់ការដល់យន្តហោះចាប់បាំងទីផងនេះក៏នៅតែមិនទាន់ទទួលដំណឹងថាអង្គទ័ពអ៊ុក្រែនត្រូវកងទ័ពរុស្ស៊ីវាយបន្តិចបាននៅទីតាំងណានៅឡើយនោះទេហើយក៏មានការផ្ដាល់ដំណឹងមកថាយន្តហោះទម្លាក់ក្របដៃរបស់រុស្ស៊ី Zeus-34 ត្រូវបានបាត់ទម្លាក់នៅក្នុងសមរភូមិរុក្រែននៅក្នុងខេត្តគុកនេះនៅខណៈដែលសមរភូមិរដែកនេះអធិបតេយ្យយោធារបស់រុស្ស៊ីមួយគ្រឿងក៏ត្រូវបានបាត់ទម្លាក់ផងដែរចំណែកឯអ៊ុយក្រែនវិញមិនទាន់លើដំណឹងមកថាអ៊ុយក្រែនបើកប្រតិបត្តិការនៃយន្តហោះចម្បាំង F-16 ដែលទើបជំនួយពីពួកប្រជាប្រទេសពីក្រុមសមាជិក NATO នៅឡាវីទីនៅថ្នាក់ដែរអ៊ុយក្រែនប្រតិបត្តិការ F-16 នេះនៅលើទឹកដីរបស់ខ្លួនតែប៉ុណ្ណោះហើយមិនទាន់លើថាចាប់ផ្ដើមបើកការវាយប្រហារទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីនៅឡាវីទីតែចំក្រោយនេះអ៊ុយក្រែនបើកប្រតិបត្តិការលំហអាកាសលើតំបន់ខើតំបន់បេកឺរ៉ូតនិងតំបន់ព្រីឌីយ៉ាជាតំបន់ដែលអ៊ុយក្រែនដាក់ឯកការអំពីវាយលុកលុយនេះគឺអ៊ុយក្រែនបើកប្រតិបត្តិការត្រឹមតែយន្តហោះដ្រូនតែប៉ុណ្ណោះតែអ៊ុយក្រែនបើកប្រតិបត្តិការយន្តហោះដ្រូននេះ
គឺកាលពីខែទី13-14សីហាប្រនបត្តិការរបស់អ៊ុត្រែនដល់យូណូទ្រូដល់ទៅជា120គ្រឿងដល់ប្រនបត្តិការរយៈពេល2ថ្ងៃចុងក្រោយនេះតែរុស្ស៊ីអានថាគ្រឿងទាំងនោះភាគច្រើនត្រូវបានបាញ់ទម្លាក់